ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងក្រោយផ្ទុះការរិះគន់យ៉ាងខ្លាំងរដ្ឋបាលខេត្តប៉ៃលិនបានសម្រេចបាចេញសេចក្តីស្រាយបំភ្លឺលើករណីដកមន្ត្រីសុខាភិបាលម្នាក់ពីក្របខ័ណ្ឌក្រមហេតុផលច្បាស់ច្បាស់ថាបន្ទាប់ពីមានមហាជនជាច្រើនបាទផ្ទុះការរិះគន់ទៅលើចំណាត់ការរបស់រដ្ឋបាលខេត្តប៉ៃលិនដែលបានដកលោកខឹមមុនីកុសលចេញពីក្របខ័ណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់ដោយមូលហេតុប្រព្រឹត្តកំហុសនឹងការឆ្កួមឆ្កងវិជាជីវៈបង្ហោះសាររិះគន់មន្ត្រីពាក់ព័ន្ធមួយចំនួនលើបណ្ដាញសង្គមរួចមកនៅមុននេះរដ្ឋបាលខេត្តប៉ៃលិនបានចេញមុខបាបកស្រាយដើម្បីកុំឲ្យមានការយល់ច្រឡំនៅក្នុងសេចក្តីបាស្រាយបំភ្លឺរបស់រដ្ឋបាលខេត្តប៉ៃលិនបាននិយាយថាមូលហេតុដែលឈានដល់ការដកលោកខឹមមុនីកុសលដែលជាមន្ត្រីនៃការិយាល័យបង្ការនិងគ្រប់គ្រងជំងឺនៃមន្ទីរពេទ្យបាននៃមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តប៉ៃលិនចេញពីក្របខ័ណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់ដោយសារតែលោកមិនដែលមកបំពេញតួនាទីក្នុងអង្គភាពក្នុងតំណែងជាអនុប្រធានមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនមិនតែប៉ុណ្ណោះបុគ្គលរូបនេះតែងតែបង្កការញុះញង់បំបែកបំបាក់សាមគ្គីភាពផ្ទៃក្នុងអង្គភាពអញ្ចឹងប្រិយមិត្តទាំងអស់គ្នាឥឡូវនេះគឺមានការស្រាយបំភ្លឺពីរដ្ឋបាលខេត្តប៉ៃលិនហើយណាប្រិយមិត្តបាទមានការស្រាយបំភ្លឺពីរដ្ឋបាលខេត្តប៉ៃលិនអញ្ចឹងមកដល់ពេលនេះឃើញថាមានការរិះគន់ច្រើនបានតាក់ទងទៅនឹងការដកណាចវាយខេត្តទៅដកដកមន្ត្រីនៅក្នុងក្រសួងសុខាភិបាលទៅវិញណាចវាយខេត្តទៅចេញលិខិតដកមន្ត្រីរបស់ក្រសួងសុខាភិបាលទៅវិញអ្នកប្រិយមិត្តណាអញ្ចឹងចំណុចទៅនេះឃើញថាកំពុងតែផ្ទុះការរិះគន់ខ្លាំងណាផ្ទុះការរិះគន់ខ្លាំងឥឡូវនេះគឺមានណារឿងរ៉ាវបន្តទៀតមិនទាន់ចប់ទេអីយ៉ាមេធាវីដ៏ឆ្នើមមួយរូបចេញមុខអះអាងជួយប៉ែតម្នាក់ក្នុងរឿងនេះបានលើកឡើងថាកាលពីថ្ងៃទី19ខែមីនាឆ្នាំ2021លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានចេញលិខិតសម្រាប់បណ្ដេញលោកខឹមមនីកុសលចេញពីក្របខ័ណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់ដោយមូលហេតុត្រូវបានលោកស្រីអភិបាលខេត្តលើកឡើងថាប្រព្រឹត្តកំហុសនឹងការឆ្កួមឆ្កងក្នុងវិជ្ជាជីវៈប្រធានបទដ៏ក្តៅគគុកមួយនេះបានផ្អើលបណ្ដាញសង្គមផ្សេងផ្សេងនិងអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបាននាំគ្នាប្រតិកម្មនិងសម្រេចចិត្តបាននៃការសម្រេចចិត្តនៃការបណ្ដឹងចេញគ្រូពេទ្យម្នាក់ពីក្របខ័ណ្ឌដោយឡែកលោកហមបាមូនីដែលគេស្គាល់ថាជាសមាជិកក្រុមប្រឹក្សាខេត្តបាទនិងជាមេធាវីដ៏ឆ្នើមមួយរូបបានអះអាងថាលោកនឹងចេញមុខជួយលោកខឹមមូនីកុសលដែលត្រូវបានអភិបាលខេត្តប៉ៃលិនបណ្ដឹងចេញពីក្របខ័ណ្ឌនេះបើតាមសំណេរនៅលើទំព័រ Facebook របស់លោកតាមរយៈ Facebook លោកបានសរសេរឲ្យដឹងថាលោកគ្រូពេទ្យគ្មានកំហុសអ្វីសោះចំពោះច្បាប់គ្មានពាក្យឃ្លាណាមួយនៃសំណេររបស់លោកត្រូវចាត់ទុកថាជាកំហុសនៅឡើយលោករងភៀបអយុត្តិធម៌ធ្ងន់ធ្ងរណាស់ខ្ញុំអាណិតលោកខ្ញុំនឹងជួយលោកដល់ឡែកយោងតាម Facebook មួយទៀតក៏បានបាទសរសេររៀបរាប់ទាំងក្តីអាណិតអាសូរថាអាណិតលោកប្តីណាស់គ្រាន់តែសារប៉ុណ្ណឹងត្រូវគេបណ្ដេញចេញពីការងារអយុត្តិធម៌ណាស់បើតាមការសរសេររៀបរាប់ខាងលើអាចបញ្ជាក់ថាជា Facebook ភរិយារបស់លោកខឹមមុនីបាកុសលគ្រូពេទ្យណែដែលត្រូវគេបណ្ដេញចេញពីក្របខ័ណ្ឌខាងលើគូរំលឹកផងដែរថាលោកខឹមមុនីកុសលជាមន្ត្រីនៃការិយាល័យបង្ការនិងគ្រប់គ្រងជំងឺនៃមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តប៉ៃលិនក៏បានសរសេរបង្ហោះ Facebook របស់ខ្លួនដែលមានឈ្មោះថាខឹមមុនីកុសលដោយដាក់ចំណងជើងថាបញ្ហាដែលពេទ្យប្រចាំការនៅមន្ទីរប៉ាក់បាទនៅប្រចាំខេត្តប៉ៃលិនមិនគូនឹងទទួល Facebook ដដែលក៏បានបន្តនឹងលើកឡើងទៀតថាមន្ត្រីពេទ្យជាបុគ្គលិកស្រីត្រូវបានបងប្អូនយើងដែលកំពុងធ្វើចតាល័យស័កយកកញ្ចប់បាយគប់ចំកណ្ដាលមុខពេទ្យប្រចាំការតាមមណ្ឌលចតាល័យស័កធ្វើការសឹងតែ100ចំពុកហើយនៅតែទទួលបានការប្រមាថបែបនេះទៀតបាយមិនឆ្ងាញ់បាយប្អូមបាយឆៅឡាក់មិនមែនពេទ្យ
ទទួលខុសត្រូវនៃបដិញ្ញមុខនឹងចឹងទេការងារចែកបាយក៏មិនគួរតែអពើជាអ្នករ៉ាប់រងតែឯងដែរមន្ត្រីមកពីមន្ទីរពាក់ព័ន្ធគួរតែរួមចំណែកជួយមិនមែនមកអង្គុយលេង មន្ត្រីពេទ្យមែននោះគឺជារឿងមិនគូកាត់ឡើងទេអភិបាលខេត្តគូតែមានដំណោះស្រាយល្អជាងនេះក៏ប្រជុំនៅមណ្ឌលចតាឡីស័កនោះស្វែងរកបញ្ហាហើយដោះស្រាយបញ្ហាដោយបង្រួមបញ្ហាទៅជាលែងមានបញ្ហានិងលើកទឹកចិត្តមន្ត្រីពេទ្យរួមទាំងមន្ត្រីពាក់ព័ន្ធគ្រប់ផ្នែកជួយគ្នាបូករួមទាំងអ្នកធ្វើចតាឡីស័កផងក៏ត្រូវជួយគ្នា បាទស្ដាប់តាមសម្ដីពេទ្យខាងលើគឺក្រុមគ្រូពេទ្យធ្វើការងារច្រើនលើសពីការងារពេទ្យព្រោះគ្រាន់តែចែកបាយទឹកគឺខាងស៊ីវិលបាទផ្នែករដ្ឋបាលមន្ត្រីធម្មតាធ្វើការងារនេះឬក៏ចូលរួមពីក្រុមអ្នកធ្វើចតាឡីស័កដោយដាក់តុកញ៉ះឲ្យបានត្រឹមត្រូវឲ្យពួកគាត់ដើរទៅយកខ្លួនឯងក៏បានសូមបញ្ជាក់ផងដែរថាអ្នកនាំពាក្យបាទសាលាខេត្តប៉ៃលិន កាលពីថ្ងៃទី20ខែមីនាឆ្នាំ2021កន្លងទៅនេះបានចេញលិខិតស្រាយបំភ្លឺពាក់ព័ន្ធករណីបណ្ដឹងចេញពីក្របខណ្ឌលើលោកខឹមមុនីកុសលដែលជាមន្ត្រីការិយាល័យបង្ការនិងគ្រប់គ្រងជំងឺនៃមន្ទីរសុខាភិបាលខេត្តប៉ៃលិនអ្នកនាំពាក្យសាលាខេត្តប៉ៃលិនបានបញ្ជាក់ទៀតថាការបណ្ដឹងចេញពីក្របខណ្ឌលើលោកខឹមមុនីកុសល ធ្វើឡើងតាមការស្នើសុំរបស់ប្រធានមន្ទីរសុខាភិបាលខេត្តប៉ៃលិនទៅសាលាខេត្តប៉ៃលិនបន្ទាប់ពីមន្ត្រីរូបនេះប្រព្រឹត្តកំហុសយ៉ាងធ្ងន់ធ្ងរជាច្រើនលើកច្រើនសារអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានតាក់ទងទៅនឹងរឿងរ៉ាវនេះបាទគឺឃើញថាមានមេធាវីបាទមករូបបានចេញមុខប្រកាសនៅមេធាវីរូបនេះមិនមែនត្រឹមតែធ្វើការជាមេធាវីទេគឺក្រុមប្រឹក្សាខេត្តទៀត ក្រមប្រឹក្សាខេត្តណាបើសិនជាមានការអនុម័តច្បាប់ដកចៅហ្វាយខេត្តគឺអាចដកបានប្រិយមិត្តណាបាទក្រមប្រឹក្សាខេត្តក្រមប្រឹក្សាស្រុកគឺមានតួនាទីសំខាន់អាចនិយាយថាចាំឃ្លាំមើលចំណុចអសកម្មចំណុចអវិជ្ជមានណាមួយដើម្បីតម្រង់ផ្លូវអានឹងយើងនិយាយកាត់ទៅអញ្ចឹងមកដល់ពេលនេះរឿងរ៉ាវបាទការចេញ នៅលិខិតបណ្ដឹងពេទ្យពីអភិបាលខេត្តប៉ៃលិនគឺលោកជំទាវបានស្រីមុំឃើញថាផ្ទុះការរិះគន់ពេញបណ្ដាញសង្គមហើយយើងចាំតាមដានបន្តទៅទៀតថាតើរឿងរ៉ាវនេះនឹងទៅជាយ៉ាងណាជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាន